ថ្ងៃនេះធ្លាក់ព្រិលខ្លាំងណាស់បងមើលកូនចៅច្រូតស្លែនេះព្រោះធ្លាក់ដល់ល្ងិនបែកបាត់ហើយប្រឡាយអត់ល្អទេបងផងមកយើងឆោអូអត់ឃើញការសម្ហែងតាក់ត្រីហ៎ខ្ញុំចាំបោះមុខពីកាមេរ៉ាមុនមើលអាដាស់មកគាត់នេះអ្នកតាកែវនេះហើយច្រើនណាស់ស្គាល់លុយការ៉េអញ្ចឹងហ៎គាត់នេះអ្នកបាត់ដបងនេះបាទនំបាត់ដបងហើយក្រហមអ្នកបាត់ដបងបាត់ទេមកគាត់នៅបន្ទប់ដើរពុកគ្នាបងអូខេបាន4 5ទីខ្ញុំខុស1ថារញ៉ឹងខុស1គាត់នេះនៅតាកែវបាទគាត់នេះនៅបាត់ដបងបាទបងបាទគាត់នេះមិនដឹងនៅខេត្តណាទេបងប្រហែល25ខែបងធ្លាក់ព្រិលសុបាយធ្វើការសុបាយសុបាយដល់ពាក់អាវពី3ជាន់នេះអីអាធ្លាក់ពាក់នេះគាត់ជាសិល្បៈទេគាត់ជាសិល្បៈហ្នឹងសិល្បៈនៃការធ្លាក់ពាក់ហ្នឹងតាមនេះសែនញ៉ាំមិនរហូតបាទព្រះខ្វះខ្វះហើយមានតែ live អត់ទេវាអត់ទេហេទេអឺវៃភូអត់ទៅយកអឺមកមកមូសវរមូសវរអូយហ៊ុនថៃយងអត់ទេតែសឹកមិនថាណាអូកំយនហ៊ីនរអត់ទេងាប់តាណាបងអូមិនសบายចៅមិនសบายចិត្តឬគាត់នេះនៅបាធេទេកំពុងចាំហើយទុកចៃលុយមិនសบายចិត្តគាត់នោះនៅណាមើលកាចេះហ៎ខ្ញុំហ៎បាទអូម្ចាស់ម្ចាស់អ្នកផុសហ៎ម្ចាស់អ្នកផុស Facebook នោះហ៎អូមើលកាចេះគាត់នេះនៅថៃបាទជំនឿថៃអើហើយហើយជួយដែរទៅកាន់តែប្រើដែរបាទផងផងបងប្អូនអើយការងារគេប៉ណ្ណឹងប៉ណ្ណឹងនេះមើលអាវគាត់ឲ្យហើយឡើងសោសបុសពេញលើអាវនេះហើយខ្ញុំអ្នកថតនេះក៏តិចដៃហ่าមិនអត់អីទេដើម្បីបងប្អូនជួយទៅអាវព្រៀងដើម្បីបងប្អូននេះមកសោះទៅដូចខ្លាខ្មុំហ្នឹងបាទកាប់ទៅដប់មើលហ្នឹង100ដុល្លារមានអីចាក់ដល់ខ្មុំគេខ្មុំតាមប្រាប់បងប្អូនណា
កុំមកខាងជើងតែក៏ព្រួលទេអូយមកមកតែច្បាយហ្នឹងណៃលក្ខព្រមលក្ខអីកុំតាំងមកខាងជើងកាត់នេះមកតាមទៀតមកមកតាំងទៅខ្មែរវិញឯងអូកុំចាប់ទៅខ្មែរមកទៅអីទៅអើយអាងងារសបាយសបាយនៅក្នុងផ្ទះសុំប៉ុណ្្នឹងសិនណាចាក់ដៃណាណាជម្រាបលាគាត់ណាជម្រាបលាបងប្អូនណាការងារភ្លើងកែវាមិនស្រួលទេកុំចង់មកអីព្រោះមិនជាធំៗទៅការងារសុខសบายទាំងអស់គ្នាណាជម្រាបលាបាទ